ថ្ងៃបើមានអ្នកទាលុយពីបងប្អូនមកកំសាននៅលើឆ្នេរសូមផ្ដោលដំណឹងតាមលេខនេះជាបន្ទាន់ដើម្បីຈັດការទៅតាមនីតិវិធីបងប្អូនប្រកាសជាបានជ្រាបក្រោយពេលដែលភ្នឿទេស្ជោតែងតែរីគុណនៅពេលដែលដើរកំសាននៅលើឆ្នេរតែងតែមានបុគ្គលមួយចំនួនទាលុយទាកនឹងដើម្បីដាក់នេះដាក់នោះរហូតដល់ចុងក្រោយនេះរងនៅការរីគុណខាងពេចឥឡូវនេះខាងខេត្តប្រសេអនុ ក៏បានប្រកាសដាក់លេខទូរស័ព្ទសម្រាប់បងប្អូនប្រជាពលរដ្ឋនានាដែលជួបនូវបញ្ហានៃការទារលុយឬក៏ការវេរទីអំពីបុគ្គលខលខូចមួយចំនួនបងប្អូនអាចទំនាក់ទំនងទៅតាមលេខទូរស័ព្ទដែលខ្ញុំបាទជម្រាបជូនដើម្បីផ្ដល់ដំណឹងទៅខាងអាជ្ញាធរខេត្តនឹងຈັດការទៅតាមនីតិវិធីតែម្ដងពាក់ព័ន្ធជាមួយនឹងរឿងនេះដូច្នោះកមអិប្រិញ្ញមិត្តរបស់យើងរងចាំជួយ សូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀត បងប្អូនជាទីគោរពរាប់អានដំណឹងបន្ទាន់សម្រាប់បងប្អូនប្រជាពលរដ្ឋនៅខេត្តព្រះសីហនុសម្រាប់បងប្អូនដែលមកលេងកម្សាន្តនៅក្នុងខេត្តជាប់មាត់សមុទ្រមួយនេះនៅក្នុងករណីមានជនណាមានះហ៊ានទៀលុយបងប្អូនមកកម្សាន្តនៅលើឆ្នេរសាធារណៈនោះសូមផ្ដាល់ព័ត៌មានតាមរយៈលេខទូរស័ព្ទគណៈរដ្ឋបាលខេត្តលោកបានប្រកាសជូនដំណឹងជាថ្មីម្ដងទៀតថាគឺមិននំរើឲ្យបងប្អូនបងប្រាក់នោះទេហើយអាច ក្រាកន្ទែលឬក៏តង់សម្រាប់អង្គយលេងឬក៏ធ្វើមហោបាហានបើយោងទៅតាមពេចប្រជាជនខេត្តប្រសេះនោះបានឲ្យដឹងបែបនេះថារដ្ឋាភិបាលក្រុងប្រសេះនោះសូមជំរាបជូនដំណឹងសាធារណៈថ្មីម្ដងទៀតដល់សាធារណជនមេត្តាជ្រាបថាការមកលេងគំសាននៅលើឆ្នេរខ្សាច់គឺមិនដំណើរឲ្យមានការបងប្រាក់នោះទេបងប្អូនអាចក្រាងកន្ទែលឬក៏បោះតង់ឬក៏សម្រាប់អង្គយលេងឬពិសារមហោបាហាប៉ុន្តែមិនអនុញ្ញាត អនុន្ននមិញវេទីទីកន្លែងឆ្នេរសាធារណៈធ្វើជាទីតាំងផ្ទាល់ខ្លួនសម្រាប់អាជីវកម្មផ្ទាល់ខ្លួនដាច់ខាតការហាមឃាត់មិនឲ្យមានការវេទីដាក់តោកក្រាខិនទេនឬហាមដាច់ខាតចំពោះអ្នកធ្វើអាជីវកម្មដាក់ជួលឬដើម្បីធានានៅសាធារណៈសម្រាប់រជាពលរដ្ឋទូទៅភៀវគ្រប់រូបគួរអាចប្រើប្រាស់ ដោយសេរីនិងដោយរីរាយករណីបើមានការទាលុយបងប្អូនអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទឬផ្ដាល់ព័ត៌មានបន្ថែមបើមានការទាលុយតាមទីឆ្នេរសាធារណៈតាមរយៈ096 723 66និង00និង073 633និង338សូមអរគុណគួររំលឹកផងដែរថានេះពេលកន្លងតើក៏មានបរិមិធត្រូវបានអាជ្ញាធរក្រុងព្រះសីហនុខេត្តព្រះសីហនុធ្វើការ ខតខ្លួនយកទៅវាស់កំពួរពីព្រោះថាបានវាទីឆ្នេរសាធារណៈដាក់តុកហាយទាលួយពីភ្នៀវទេសចររហូតដល់30000រៀលនេះបងយងទៅតាមការបញ្ជានៅលើបណ្ដាញគណៈទំនាក់តំនឹងសង្គមរបស់លោកអភិបាលខេត្តប្រសេនុលោកអេដាមកួយចំរានអភិបាលនៃគណៈអភិបាលខេត្តនៅព្រឹកថ្ងៃទី2ខែមករាឆ្នាំ2024នេះបានឲ្យដឹងយ៉ាងដូចនេះថាកមឆ្លើយប្រាប់ហើយថាកុំវាទីនៅលើឆ្នេរសាធារណៈគឺ ដាក់ຕົកដាក់អីទិលុយនឹងឯពីភ្នៅរហូតដល់30000រៀលគឺយកមកវាស់កម្ពុជាម្ដងមើលរួចធ្វើតេស្តគឺវិជ្ជមានសារធាតុញៀនទៀតត្រូវយកទៅមណ្ឌលបន្សាបគ្រឿងញៀនបន្តនិងអគុនសម្រាប់ប្រិយមិត្តដែលបាននិយាយការមកកាន់អញ្ញាធោពពាន់សូមបញ្ជាក់ផងដែរថារដ្ឋបាលខេត្តព្រះសីហនុនិង local បានធ្លាប់ជម្រាបជូនសាធារណជនអ្នកមកលេងកំសាន្តនៅលើឆ្នេរខ្សាច់ គឺមិនម្រូវឲ្យមានការបងប្រាក់នោះទេបើមិនជបងប្អូនអាចក្រាកន្ទេះឬបោះតង់អង្គុយលេងបានឬក៏ពិសាមហូបអាហារប៉ុន្តែมันអនុញ្ញាតឲ្យនរណាម្នាក់វាទីសាធារណៈដាច់ខាត ការធ្វើទីតាំងផ្ទាល់ខ្លួនដើម្បីประกอบអាជីវកម្មដូចខាងនោះនៅក្នុងករណីបើសិនជាមានករណីបែបនេះមែនបងប្អូនសូមទំនាក់ទំនងតាមរយៈលេខទូរស័ព្ទដែលខ្ញុំបានបានជម្រាបជូននៅក្នុងពេលថ្មីថ្មីនេះដោយចំណព័រមីននេះមានប្រណងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតសូម Subscribe នឹង Like